្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺយើងលើកយកពាក់ព័ន្ធទៅនឹងតារាចម្រៀងពេជ្រសោភាលេងផ្អែមល្ហែមជាមួយនឹងលោកឈឹមសក្តាដូចមុនដែលធ្វើឲ្យទស្សនិកជនដាក់ការសង្ស័យថាស្នេហានេះគឺជាស្នេហាខ្លាំងខ្លាយកាលពីពេលកន្លងមកគេសម្គាល់ឃើញថាតារាចម្រៀងស្រីដែលស្ថិតនៅក្នុងស្រទាប់យុវវ័យពេជ្រសោភាតែងតែបង្ហោះរូបភាពផ្អែមល្ហែមនិងបង្ហាញទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយគូស្នេហ៍ដែលជាតារាសម្ដែងរួមសិល្បៈលោកឈឹមសក្តាជាហូហែនៅតាមបណ្ដាញអ៊ីនធឺណិតហើយជាពិសេសនៅពេលធ្វើដំណើរទៅណាមកណាម្ដងអ្នកគាំទ្រតែងតែឃើញលោកឈឹមសក្តាអមដំណើរជាមួយនឹងតារាស្រីរូបនេះរហូតមកដែលឡែកស្រាប់តែមួយរយៈចុងក្រោយនេះគូស្នេហ៍ដែលធ្លាប់លោកល្អនឹងគ្នាពេជ្រសោភានិងឈឹមសក្តាហាក់មានភាពប្រៃប្រួលលែងសូវផ្អែមល្ហែមបង្ហោះរូបភាពគៀកកើយស្និទ្ធស្នាលនឹងគ្នាដូចពេលមុនទៀតហើយក្រុមមូលហេតុមួយនេះធ្វើឲ្យទស្សនិកជនដាក់ការសង្ស័យថាស្នេហារបស់អ្នកទាំងពីរគ្រាន់តែជាស្នេហាបន្លំភ្នែកទស្សនិកជនតែប៉ុណ្ណោះជាការពិតណាស់លោកឈឹមសក្តាធ្លាប់បានបង្ហាប់ថាដោយសារតែរវល់ការងារសិល្បៈរៀងៗខ្លួនធ្វើការប្រមូលលុយរៀបចំមង្គលការនៅក្នុងពេលខាងមុខទើបលោកមិនសូវមានពេលជួបនិងបង្ហាញការយកចិត្តទុកដាក់ទៅលើតារាស្រីពេជ្រសោភានោះទេយ៉ាងណាមិញតាំងពីពេលនោះមកចំណងស្នេហ៍របស់តារាចម្រៀងពេជ្រសោភានិងលោកឈឹមសក្តាកាន់តែមានភាពស្ងប់ស្ងាត់ជាងមុនពោលគឺមិនសូវមានឱកាសបានមើលថែគ្នាដូចមុនទៀតឡើយអ្វីដែលកាន់តែក៏សម្គាល់មានប្រភពជិតស្និទ្ធនឹងលោកឈឹមសក្តាបានខ្សឹបខ្សៀវតតគ្នាថាទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរគ្រាន់តែជាការសាងស្នេហាខ្លាំងៗដើម្បីលើកប្រជាប្រិយភាពរបស់លោកឈឹមសក្តាឲ្យមហាជនស្គាល់ច្រើនហើយគ្រាន់តែជាទំនាក់ទំនងស្នេហាឆាឡខោនតែប៉ុណ្ណោះគូបញ្ជាក់ថាតារាចម្រៀងពេជ្រសោភានិងលោកឈឹមសក្តាគឺជាគូស្នេហ៍សិល្បៈដ៏ផ្អែមល្ហែមដែលបង្ហាញក្តីស្រឡាញ់គ្នាទៅវិញទៅមកតាមរយៈការផ្តល់នូវស្នាមថើបដ៏ផ្អែមល្ហែមនៃទិវាបុណ្យនៃក្តីស្រឡាញ់នៅលើឆាកប្រគំតន្ត្រីមុខអ្នកគាំទ្រទៀតផង